ខ្មិចបើខ្មិចបើប៉ុន្មានឆ្នាំសោះសុកសុចិតតាប្រែរូបសម្រាប់កាន់តែស្រស់ស្អាតខ្លាំងពេលចូលវ័យ18ឆ្នាំបាននិយាយពីតារាចម្រៀងវ័យក្មេងសុកសុចិតតាគឺជាអតីតបេក្ខភាពដ៏ឆ្នើមមួយរូបក្នុងកម្មវិធីប្រឡងចម្រៀងលំដាប់ពិភពលោក The Voice Kid Cambodia រដូវកាលទី1ការពីឆ្នាំ2017កន្លងទៅទោះបីមិនទទួលបាននៅជោគជ័យក្នុងការប្រឡងនេះមែន ប៉ុន្តែនាងក៏ទទួលបាននូវការស្រឡាញ់គាំទ្រពីមហាជនផងដែរម្យ៉ាងវិញទៀតក្រោយពីបញ្ចប់ការប្រឡងចម្រៀងនេះដែរឃើញថាប៉ុន្មានឆ្នាំមកនេះសុកសុចិតតាក៏បានក្លាយជាតារាចម្រៀងវ័យក្មេងក្នុងផលិតកម្មរស្មីហងមាសដែលមានទីផ្សារសិល្បៈខ្លាំងផងដែរដែលឃើញលេចមកលើឆាកប្រគំតន្ត្រីនិងការងារសិល្បៈផ្សេងៗជាបន្តបន្ទាប់ ជាពិសេសមកដល់ពេលនេះឈានចូលវ័យ18ឆ្នាំសុកសុចិតតាតែងតែត្រូវបានមហាជនចាប់អារម្មណ៍និងសរសើរខ្លាំងជាមួយនឹងការប្រែរូបរាងរបស់នាងដែលតារាស្រីវ័យក្មេងរូបនេះកាន់តែធំពេញរូបពេញរាងនិងមានរូបសម្រស់កាន់តែស្រស់ស្អាតខ្លាំងចាពីមួយឆ្នាំទៅមួយឆ្នាំផងដែរ ចាប៉ាជាមានរូបសម្រស់ស្អាតខ្លាំងមែនតើចានៅពេលដែលគាត់ចាធំពេញរូបពេញរាងគឺចារូបសម្រស់របស់គាត់គឺស្អាតខ្លាំងតែម្ដងចាស្ដែងថ្មីៗកន្លងទៅលើបណ្ដាញសង្គម Facebook របស់សុកសុចិតតាបានបញ្ចេញរូបភាពជាច្រើនសន្លឹកក្នុងវ័យ18ឆ្នាំកាន់តែឆក់បាននឹងការចាប់អារម្មណ៍មិនតិចនោះទេពីមហាជនអ្នកគាំទ្រដែលនាងបានបង្អួតសម្រស់ក្នុងឈុតមួយបញ្ចេញសាច់សក់ខ្ចីជាមួយរូបរាងដ៏ស្រឡូនមើលទៅស្រស់ស្អាតប្លែកតែភ្នែក